បាទសូមជម្រាបសួរបងប្អូនបាទនឹងហើយជាពិសេសនោះបងប្អូនខាងម្ចាស់មន់បងប្អូនណាហ្នឹងហើយអញ្ចឹងថ្ងៃនេះយើងមានទៅខាងកំពង់ចាមបាទហើយនឹងខាងព្រៃវែងហើយខាងនេះជ្រៀកហើយជ្រៀកអញ្ចឹងបងណាហ្នឹងហើយនេះសុខភាពកូនមន់ហ្នឹងហើយមុននឹងចេញដំណើរទៅបាទជិតថ្ងៃនេះចេញ18កូនហ្នឹងហើយហ្នឹងណាចេញ18កូនបាទ3ខែហ្នឹងហើយអរគុណហើយនៅខាងបងរតនគរីក៏ធ្លាប់យកទៅហើយឥឡូវគាត់យកទៅទៀតអរគុណបងណាហ្នឹងហើយហើយខាងនោះនៅខាងនេះត្រៀមស្អែកសម្រាប់បងខាងភ្នំពេញហ្នឹងហើយនៅភ្នំពេញហ្នឹងទេបាទអញ្ចឹងគាត់យកទាំងអស់8បាទតែគាត់យកតែស្មូល8ហ្នឹងណាបងប្អូនអរគុណបងប្អូនហ្នឹងហើយអញ្ចឹងខ្ញុំសូមសង្ខេបបែបផ្លីប៉ុណ្ណឹងហើយឥឡូវនេះវាដូចជាទៀមភ្លឺហើយថាទៀមភ្លឺបងប្អូនបាទអញ្ចឹងថ្ងៃនេះថ្ងៃទី25បងប្អូនណាខែ2ឆ្នាំ2020ហ្នឹងហើយចឹងបងប្អូនសូមពិនិត្យមើលទៅហើយវីដេអូនេះខ្ញុំដាក់ចូលគ្នាទាំងអស់តែម្ដងបាទថ្ងៃនេះយើងចាញ់3ខែតែយើងដាក់ចូលគ្នាបងប្អូនណានេះហេមកយើងដាក់ចូលគ្នាទាំងអស់ចឹងបងប្អូនបាទអរគុណហ្នឹងហើយឥឡូវខ្ញុំឲ្យវាស៊ីចំណីសិនទៅហើយបន្តមកទៀតខ្ញុំនឹងចាប់ដាក់ដោយរាល់ដងចឹងហ្នឹងហើយអរគុណ